ឪពុកចៅគួរតែមកវិញក៏ត្រូវតែមកវិញណាពួកកងទ័ពរត់បែកខ្ញែកពួកគេច្បាស់ជាទៅរកគ្រូសាស្ត្រជប់ជុំគ្នាទោះជានៅក្នុងសភាពស្លាប់ឬរស់ក៏ដោយចៅត្រូវតែធ្វើតាមជេទៅជាមួយពួកកុមារទៅកុំឲ្យយឺតពេលដល់ឪពុកចៅមកវិញនិយាយប្រាប់ថាទៅកន្លែងកុមារទេខ្ញុំចង់នៅភូមិនេះចំក្រោយគេម៉ែចាំបានខ្ញុំក៏ចាំបានដែរនេះគឺជាទឹកចិត្តភរិយាដែលរងចាំប្តីមិនខ្លាចទេម៉ែពុកត្រឡប់មកវិញហើយបងត្រឡប់មកវិញហើយអូស្មាតយុនសម្រាប់បងបាត់ទៅហើយណាស់ម៉ែវាមិនបានជាអូនគ្មានជំនឿចិត្តលើប្តីអញ្ចឹងអូនចង់បានប្តីថ្មីហ៎បើបងមកយាយតែពីរបីថ្ងៃអូនច្បាស់ជានាំកូនរត់ទៅស្រុកថៃចូលជំរំជនភៀសខ្លួនបាត់យកប្តីជាមិនខានកុំនិយាយមិនបានការសែកព្រឹកនេះយើងត្រូវនាំគ្នាចែកចេញពីទីនេះពួកយុនឈ្លានពានមកដល់គេភូមិយើងហើយបើតាមបងស្មានពួកវានៅមិនឆ្ងាយពី10គីឡូម៉ែត្រទេសែកព្រឹកបងនាំពួកអូនទៅរៀបចំមកហើយណាត្រូវចាំណាស្អែកព្រឹកពួកយើងត្រូវចេញដំណើរហើយបងចង់នាំទៅណាបងនាំប្អូនទៅព្រំដែនថៃអូនបានប្រុងប្រៀបទៅតាមបងរួចហើយល្អកាលពីម្សិលមិញបងបានទទួលដំណឹងរួចហើយសម្បត្តិកូនបើពុកត្រូវស្លាប់កូនត្រូវមើលថែម្ដាយកូនយាយកូននិងប្អូនស្រីកូនផងណានាំគ្នាទៅស្រុកថៃទៅទីនោះមានសុវត្ថិភាពជាងនៅកន្លែងនេះកូនត្រូវសន្យានឹងពុកមកពុកឥឡូវខ្ញុំចេះបាញ់កំភ្លើងហើយចាប់ចេញពីទីនេះភ្លាមអលឺឡើងយើងអត់មានពេលហើយបើសិនជាពួកយូនវាមកដល់យើងប្រកាសទៅស្លាប់ហើយអោចាប់ឡើងទៅអលឺឡើងពួកវាមកដល់ឥឡូវហើយចាប់តែបីប្អូនស្រីមកអលឿនបាទបីប្អូនណាចុះពួកយើងងាប់ឡើងទៅតុបតុងWee!
ស្រីខ្ញុំដែលរត់រួចពីភូមិរបស់ខ្ញុំបន្ទោះពីសេចក្ដីស្លាប់នឹងគ្រោះមហន្តរាយដែលស្នាក់ដៃព្រៃផ្សៃរបស់ចៅយូនកំណាស់ដែលបានចូលមកដល់ភូមិរបស់ខ្ញុំអ្នកភូមិខ្ញុំស្លាប់អស់ព្រៀបដោយស្លឹកឈើចាក់មេចៅយូនខ្លោងកំភ្លើងធំបំផ្លាញផ្ទះសំបានរួចពីនាំគ្នាដើរចូលភូមិរកមើលអ្នកដែលត្រូវរបួសមិនទាន់ស្លាប់ រួចហើយបាញ់មិនថែមដោយគ្មានមេត្តាឪពុកម្តាយខ្ញុំស្លាប់ខ្ញុំយល់ថាជីដូនខ្ញុំនៅរស់ខ្មាំងយួនឃើញគាត់ភ្លាមបាញ់ប្រហារគាត់ស្លាប់ដោយខ្មោចឆ្កែពេលពួកវាដកថយទៅបាត់